សួរអ្នកឃើញឥឡូវយកនេះយើងចេញធុងខ្ញាស់មួយដល់អតិថិជនរបស់យើងនៅខាងបាត់ដបងបាទអញ្ចឹងគាត់ចូលយកទាំងយកតែម្ដងឥឡូវខ្ញុំមកចិត្ត10ហើយបាទនៅខាងអតិថិជនរបស់យើងគាត់មកពីខាងភ្នំពេញឥឡូវគាត់ចូលយកដល់ផ្ទះតែម្ដងបាទឥឡូវយើងពងរៀបចំឲ្យគាត់យកទៅខាងខេត្តបាត់ដបងម្ដងទៀតបាទអញ្ចឹងផ្ទះខ្ញុំនៅចិត្តរៀងចិត្តផ្លូវដែរអញ្ចឹងគាត់អាចចូលយកបានយកតែម្ដងឥឡូវយើងពងរៀបចំបាទគាត់ឲ្យមកហើយគឺផ្លូវឡានតែមួយហើយកុំឲ្យពិបាកដាក់តាក់ស៊ីអាឡាងខ្លួនឯងតែម្ដងបាទអញ្ចឹងអ្នកនេះបើចង់បានជាមួយនឹងធំខ្ញាស់ដែលទទួលបានជាមួយនឹងគុណភាពញាស់ល្អនោះអាចទទួលកម្មងបានលេខទូរស័ព្ទ010 7337 96នឹងលេខកាសែតខាត076 23លេខ4ការ៉េ4បាទហើយយើងកំពុងតែរៀបចំវេកស្ចប់នេះគាត់ធំនេះគឺជាប្រភេទធំវីដៃយើងទទួលបានជាមួយនឹងការញាស់ល្អហើយញាស់បាន100ពងចុះក្រោមអញ្ចឹងបើសិនអ្នកនេះកំពុងតែស្វែងរកធំខ្ញាស់ដែលទទួលបានជាមួយនឹងការគ្រប់គ្រងហើយខ្ញុំជាលក្ខណៈគ្រួសារទៅ100ពងចុះក្រោមនោះអាចទទួលកម្មងបានដែលទូរស័ព្ទ010 7337 96ហើយថ្ងៃនេះយើងអត់សរសេរលេខទូរស័ព្ទដូចជាទីតាំងទេដោយសារគាត់ចូលមកយកតែម្ដងយើងអត់ផ្ញើតាមតាទីហើយយើងកំពុងតែបិទគាត់បាទយកជ្រើសមែនតើថ្ងៃនេះ